អត់របបមែនតាមបានស៊ីម្ជូរឆ្ងាញ់មែនទីអូនងសល់ពីបែកចំណាប់ទុកស៊ីខ្លួនឯងយកពីថាសទៀតដង ហើយចាំមិនមិនមិនធ្វើឲ្យគ្រប់មកចាំមិនធ្វើឲ្យសល់ ក៏ពីបែកចំណាត់សោះក៏ក៏គ្នាទុកស៊ីខ្លួនឯងអត់បាន ឆ្ងាញ់ប៉ុណ្ណា ទេអឺព្រោះអឺហេចុះឆ្ងាញ់អីក៏ឆ្ងាញ់ម៉ងម៉ងតំណងអីក៏តំណងម៉ងម៉ងនេះមិនដែលជួបមិនដែលប្រទះលោកអើយក៏លោកបញ្ជូរីមិនរោរៀនផ្ទះតែប្រហុកកាពីអំបិលមិនចូលគ្នា700លានមុខចានិយាយពីថារូបជាតិបងប្អូនដែលធ្លាប់បានហូបគឺដឹងហើយចាអូនិយាយពីថារោរៀនផ្ទះតែម្ដងចាចង់បានបែបរោរៀនរោរៀនចង់បានបែបប្រហុកកាពីអំបិលពីអំបិលបើថាមិនចង់បានទេអត់អរគុណបងស្រីទីតេដែលបានមកទិញមកជួអស់50000រៀលអរគុណបងស្រីជូនពរឲ្យបងស្រីសម្រស់កាន់តាស្អាតសូមឲ្យគីឡូនៅដដែលថិតថេរគង់វងមុខមូលថ្លំដូចប្រច័នពេញបរមីបងស្រីទៅណាមកណាជួបតែមនុស្សល្អបងស្រីទីទី ថ្ងៃហ្នឹងថ្ងៃសិលណាកំឯងព្រមបាន ចាបងស្រី មកមកណាទៅផ្ទះ បាយបាយបងស្រីដល់សាញ់ ជូន ជើ បងលក់ដាច់បងប្អូនអរគ្នានេះគាត់និយាយខ្លួនឯងណាប៉ុណ្ណឹង50000អញ្ចឹងបងប្អូនទាំងអស់គ្នាដឹងថាមនុស្សខ្ញុំនិយាយប៉ត់ឬក៏និយាយមិនប៉ត់នេះបង បើចោលឥឡូវអញលុយអញបាន10000 20000 20000 មកជួចាក់ក ចា បាយបងទៅហើយ ចា ណាសោឡាន មើលផងកុំប្រៀបធៀបមើលតាចាន់ដៃទៅដឹងហើយបាច់ប្រៀបធៀបទេរ៉ូស៊ីបាច់ចាំបាច់ទាញអានេះទៅដាក់អានោះទេណាតែទិញណាបានទិញហើយសម្រាប់កពេញរាជរបស់ខ្ញុំខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាតិចហែកស្ដាប់ផងប្រាប់ថាអូនិយាយពីថាឈ្ងុយទឹកត្រីស្ករនិយាយពីថាផ្ទះដល់ភូមិ7ក៏អុកឈ្ងុយឈ្មោះជាងត្រីក្រមុំទៀតនេះអូញាក់សាច់បដៅចាននិយាយពីថាបានទៅឃ្លានបដៅថ្ងៃហ្នឹងចានទឹកត្រីស្ករហ្នឹងទឹកត្រីស្កររយរិចហ្នឹងនិយាយពីថាអូយឈ្ងុយឈ្ងប់ងប់ងល់ចាអឺកាត់ខ្លាំងព្រួយខ្លាំងព្រួយងាញ់ដល់ចង់អឺមិនអត់ដៃបដៅណា ញ៉ាំមកជួលនឹងតំណអឺបងសួរមួយមើល កាជួយអីអូន សួរថាគ្រូសាវាយប្រែពន្ធម៉ៃដែរឆ្លោះគ្នាអត់ អូនចេះសួរតែប៉ុណ្ណាក៏ចេះស្រួលគ្នាគ្រួសារណាក៏ចេះដែរតែឯងសំខាន់ចេះរកកលឹកដោះស្រាយថៃបានយើងចេះតែមានបញ្ហានឹងគ្នា អូខ្ញុំនឹកឃើញហើយខ្ញុំដឹងថាដំណោះស្រាយវាយនឹងអីគេ អេស្អីគេក៏ដឹងជាអញតន់និយាយហងអូន ពីវាយស្រីដូចគ្នា ហេលើអាចទៅគ្រាប់នេះ ស្រីដូចគ្នាអត់ចេះឆ្លោះគ្នាមែន តែអញស្អីដូចគ្នាដល់ពេលអញអត់ចេះឆ្លោះគ្នាអញរកបញ្ហាថៃបានប្រពន្ធឆ្លោះគ្នាតែអញស្អីដូចគ្នាណាអញលើច្រើននេះអានេះឲ្យអញមកពីណាទៀតដែរហ្នឹង អត់ទេតែបងខ្ញុំឃើញគេវែកញែករឿងបែងច្រើនណាស់ណា បែរញ៉ៃរឿងអីទៀតអី មែនខ្ញុំមើលនៅក្នុង comment គេថាបែងហ្នឹងប្រុសពីរ ហេឆ្លើយអាចទៅគ្រាប់ដល់ពីស្អីទៀតដែរហ្នឹង ប្រុសពីរហ្នឹងស្រីកស៊ីប្រុស ហេឆ្លើយទៅគ្រាប់មើលអញថតអញកន្លែង អត់ទេខ្ញុំឃើញក្នុង comment ច្រើនណាស់គេសួរ ឥឡូវអញយករូបអញមកមកស៊ីទាំងពីរហ្នឹងអញយករូបអញមើលមើលមើលអញមើលតិចមើលកន្លែងណាអញក៏ដឹងច្បាស់ម៉ែអេហើយថៃអញមកសួរគេអញ្ចឹងអញមកពីស្ថាប័នណាហ្នឹងឯងក៏វែកញែកគ្នាសម្បើមណាអេ ខ្ញុំអាននៅក្នុង comment ឲ្យចង់មកសួរបែងហ្នឹងណា បើចង់សួរមកសួរអញផ្ទាល់មកបាច់បែកញែកគ្នា comment រឿងអញប្រុស2ប្រុស3ប្រុស4នេះទេតែអញប្រុសកស៊ីស្អីកស៊ីប្រុស2ឯងក៏ដឹងច្បាស់មែនមិនដេកមួយអញហ៎ហ៎អត់ឯងដឹងហ្មងហ្មង ហើយចង់មានចឹងមែនអត់ ឆ្លើយណាអញយ៉ាងអញហាឡើងប៉ោះប៉ូលីសហ៎ខ្ញុំចេះចោតបំពេញអញអានេះខូចកិត្តិយស តែគេទៅសួរមែនតើណាទៅសួរដល់បែងដល់កន្លែងមែនតើ មកមកខាងទេមកសួរមកបាច់បែកញែកនេះក្នុងហ្នឹងទេអូយសពគ្រប់បែបយ៉ាងហ្មងអាខ្លះវិញសត្វអញចេះអញចោះមនុស្សអញ្ចឹងល្មមសពគ្រប់បែបយ៉ាងម៉េះលើសម៉េះសត្វអញអញ្ចឹងណាប៉ុណ្ណេះប៉ុណ្ណេះធំជាងវាប្រុសពិតអីសពអើយលើសខ្លាំងណាស់ត្រូវគ្រាប់អើយអញហត់ណាស់បើមិនដឹងចង់ដឹងច្បាស់មកមកមកសួរពិតនៅសវណ្ណាមកជួបគ្នាកុំនៅរៀបរាប់ក្នុងខមមិនយកពីវែកគ្នាទៅហាខ្លាំងខ្ញុំដឹងគាត់មានគ្រួសារដែរតែគាត់ប្រើពីអត់ចប់មកឃើញអញកន្លែងណាអញដេកមួយណាតិចមួយឯងអាចចំសៅសៅគ្រប់អាចចំទុកបុកអេលើសខ្លាំងណាស់ណាអឺសត្វអញចេះអញចង់អើយក៏ច្បាស់មកអញសុំវាស់ថាអញសុំរូបថតកុំវែកញ៉ៃផ្អានផ្អាកឈប់តែឯងសំខាន់ចង់បញ្ជាក់អញចេះឈប់បានណាឥឡូវមកមកមកស្អមកកុំនៅវែកញ៉ៃរឿងអញច្រើនពេកម្នាក់អញប្រាប់អត់រើសអើងអីទេអត់ប្រកាន់អីទេតែសុំបែបច្បាស់លាស់អូខេ អូខេ 1ដឹង1 2ដឹង2ហើយដែលចង់ប្រាប់ច្បាស់នេះ អីគេទៀតហ៎ វិជ័យសញ្ញាច័ន្ទត្រវែកនឹងមក40មន់សញ្ញាច័ន្ទត្រវែកហើយអញចង់បញ្ជាក់ឲ្យអូនឲ្យច្បាស់ណាកុំនៅវែកញែកស្ដាប់ខ្ញុំកុំអាតន់ទៅណាណាវិស័យសុបមន់សញ្ញាច័ន្ទត្រវែកជាផលិតផលរបស់ខ្មែរផលិតផលក្នុងស្រុកសិប្បកម្មក្នុងស្រុកទទួលស្គាល់ដោយវិទ្យាស្ថានស្តង់ដារកម្ពុជាវេចខ្ចប់ដោយម៉ាស៊ីនស្វ័យវត្តសាច់ម្សៅម៉ត់ក៏អូបឈ្ងុយប្រហាអូសក៏អូបឈ្ងុយប្រហាទៅដល់អ្នកទាំងអស់ចាក្លិនឈ្ងុយប្រហាអស់ជារៀបឈ្ងុយឆ្ងាញ់ហើយដែលសំខាន់មានសញ្ញាហាឡាសម្រាប់បងប្អូនខ្មែរអ៊ីស្លាមក៏អាចទទួលទាននិងហូបបានដែរមួយទៀតណាពុកម៉ែបងប្អូនម្សៅសុបមន់សញ្ញាច័ន្ទត្រវែកនេះធ្វើពីសាច់មាន់ស្រស់100%កុំនៅវែកញែកគ្នាច្រើនណាជួយគ្រប់គ្រងផលិតផលខ្មែរទាំងអស់គ្នាផលិតផលខ្មែរមិនថាផលិតផលអីឲ្យតែមានស្តង់ដារអនាម័យខ្ពស់ទទួលស្គាល់ដោយវិទ្យាស្ថានស្តង់ដារកម្ពុជាគឺយើងត្រូវតែគ្រប់គ្រងឲ្យវ៉ាន់ក្នុងស្រុកយើងទាំងអស់គ្នាកុំនៅវែកញែករឿងខ្ញុំណាខ្ញុំច្បាស់ណាស់ខ្លួនខ្ញុំខ្ញុំដឹងណាខ្ញុំមិនមែនអនុផងនេះផងខ្ញុំអត់ទេខ្ញុំច្បាស់ណាអឺ1ដឹង1 2ដឹង2 ចាអញ្ចឹងជួបគ្នានៅសវណ្ណា អើសវណ្ណាម៉ោង11ដល់ម៉ោង7ល្ងាចតាហើយបើចង់ដឹងច្បាស់មិនបាច់ comment វែកញែកគ្នានៅពីមួយទៅមួយទេមកសួរនេះជាប់អត់តែគ្រាប់ វាអត់ទៅគ្រប់ហ្មងហ្មងមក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 ក្បាលតទៅណាណែមើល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 យើងថាឆ្ងាញ់អត់នេះអូទឹកត្រីស្កររួយរិចយើងតានិយាយពីថាណាបញ្ជាក់ទៀតណាមិនថាទឹកត្រីស្ករមិនថាបំបើរូបមន្តខ្ញុំទាំងឡាយទាំងអស់ហ្នឹងអូទាំងឡាយទាំងពួងតាប្រើប្រាស់គឺមកសៅសុបសញ្ញាចន្ទត្រវៃនិងប៊ីជ័យសញ្ញាចន្ទត្រវៃតពីរមុខហ្នឹងឯងនិយាយពីថាអើយអឺជួយឆ្ងាញ់ណាស់អឺអាពុទ្ធិប្រហោងក្នុងណាវែកញ៉ៃច្រើនពេកចាប់ប្រហោងក្នុងដូចពុទ្ធិ ប៉ុណ្ណឹងណា ងាញ់អាហារអឺ បងឃើញអត់ឲ្យតែខ្ញុំមកហេងអញ្ចឹងណា អូយសពទៀតណាខ្នឹចត្រូវគ្រាប់ចឹងមួយឆ្នាំមករកអញម្ដងចុងឡងណាអញសល់ពីអាទីអស់ហើយព្រោះអញមួយឆ្នាំមកម្ដងអត់តែថ្ងៃហ្នឹងខ្ញុំហែងហើយត្រូវគ្រាប់ ឥឡូវមកខ្ញុំនឹងអស់ពីមកនឹងអស់ពីអតេះនេះខ្ញុំអត់អត់មកវិញ ខ្ញុំមកមនុស្សច្រើនណាខ្ញុំហែងអឺចុះថ្ងៃហែមកអញសល់ហ៎ សល់ អឺចេញមកឆ្លើយលើហក់ខ្នឹចបានអស់ពេលហើយ ទីតាំងណា សវណ្ណាជាប់ផលខណាបកលហងបកចាំប្រោទៅឥឡូវយក អត់បានណាញ័រសាច់ តាអត់មានទេ ហើយមកជួលលុបពីម៉ានឡើងទៅនេះ អូ2000ក៏ចេញបានលៀបដែរ អើ2000ក្លុកដៃ ដាក់ដៃ ដល់ពេល5000ក្លុកជាមួយនឹងកតោ អឺ ដល់ពេល6000ដាក់ប្រអប់ឲ្យ អើ ដល់ពេល10000ដាក់ចានអត់ថាមកទៀតណាថាលោកចាក់កឥឡូវអស់ហើយបើចាក់កមិនមាន អើ អើចាក់កពីណាទីណាជី ត្រូវទៀត នេះទិញរបស់មកថ្លៃបើមិនលក់ថ្លៃមិនលក់មិនចំណេញ អឺត្រូវទៀត អឺខ្ញុំមកហេងអត់ទេ គេក៏អស់លុយការដែរ ហ្នឹងហើយ ត្រូវទៀត ឥឡូវបានបន្លានថ្លៃបើបានថ្លៃយ៉ាងម៉េចដាក់ទៅបងស្រី ដាក់ទៀតត្រូវទៀត លក់តែអញ្ចឹងឯងកុំតិចលក់ម៉ឺននោះអាលាកតិចប្រហើយចាគេដៃ3ដងចាបងស្រីខ្ញុំចា ជុក9តែថាជុក9 ចាក់គឺថាចែកចាក់កគេមិនមែនគាត់ថាហ្នឹងបង អឺកអូយមកមកប៉ុក គេទិញ20000លុយរបស់គេត្រាតគេទិញទៅហូបគ្នាច្រើននេះដល់ពេលហូបម្នាក់ឯងទិញទៅ2000ហ្នឹង មើលផងកុំប្រៀបធៀបមើលតាច័ន្ទដៃទៅដឹងហើយមិនបាច់ប្រៀបធៀបទេរ៉ូស៊ីបាច់ចាំបាច់ទាញអានេះទៅដាក់អានោះហើយណាគេទិញណាបានទិញហើយសម្រាប់កាពេញរាជរបស់ខ្ញុំខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាតិចហែកស្ដាប់ផងប្រាប់ថាកាពេញរាជខ្ញុំលក់តែអាស្រស់សាប់ភ្លាមកឡុកភ្លាមមិនមែនយកលក់អាត្រាំទេអញ្ចឹងអ្នកណាលក់អីលក់ទៅជារឿងរបស់គេកុំទាញខ្ញុំទៅពាក់ព័ន្ធអាចោលមិនសូវគ្រប់អាចោលខូចមាត់អាចោលតុងបុកចង់និយាយថាទាំងចានតែអញ្ចឹងឲ្យបាញ់និយាយច្រើនទៀតដូចជាបញ្ជាក់ដាលហើយដាលទៀតកុំឲ្យខ្ញុំនិយាយច្រើនកុំឲ្យខ្ញុំជេរច្រើនជេរប៉ុណ្ណឹងហត់ណាញៀវគេដែរថាណាតាមសូវគ្រប់អានអេម៉ងម៉ង